อภิบาลองแคดกัมปุงแจมไออยู่ดอมแฮนกุซอลทลายแถแคดกัมปุงแจมสมบูรณ์แต่ดาวทุนเทียนเมนูมินสักดานุปโภคเศรษฐกิจได้ประดับเอาแก่ไอกรมหุ้นเซ็งเซ็งจิจราอ้นหมกบรรดาตนวินิจโยกเชียบันต่อบันต่อអាយុដំអភិបាលរងខេត្តបានលើកឡើងដូច្នេះនៅល្ងាចថ្ងៃទី31ខែកក្កដាឆ្នាំ2023ក្នុងឱកាសសម្ពោធជាផ្លូវការសាខាក្រុមហ៊ុន Toyota Cambodia ខេត្តកំពង់ចាមស្ថិតនៅលើផ្លូវជាតិលេខ7ភូមិបឹងស្នៃសង្កាត់សំបូរមាសក្រុងកំពង់ចាមអាយុដំហានកុសលបានឲ្យដឹងទៀតថាសម្រាប់ខេត្តកំពង់ចាមសម្រាប់ការចូលមកវិនិយោគទាំងក្រុមហ៊ុនសហគ្រិនកម្ពុជានិងទាំងសហគ្រិនវិនិយោគមកពីបរទេសធ្វើឲ្យសេដ្ឋកិច្ចនៅក្នុងខេត្តកំពង់ចាមកើនឡើងក្នុងរង្វង់ប្រមាណ 5% ក្នុងមួយឆ្នាំជាក់ស្ដែងចាប់ពីឆ្នាំ2011រហូតមកដល់ឆ្នាំ2022រង្វង់ GDP ខេត្តកំពង់ចាមកើនឡើងប្រមាណ 5% ដែលក្នុងឆ្នាំ2011 GDP សរុបក្នុងខេត្តមានប្រមាណជា $10,000,000,000ប៉ុន្តែរហូតមកដល់ឆ្នាំ2022គឺកើនឡើង$1,800,000,000សហរដ្ឋអាមេរិកលោកអុកញ៉ាគង់នួនប្រធានក្រុមហ៊ុន Toyota Cambodia បានឲ្យដឹងដែរថាដោយសារតែមានតម្រូវការរបស់អតិថិជនរួមជាមួយនឹងកំណើនការលក់រថយន្តថ្មីរបស់ក្រុមហ៊ុន Toyota Cambodia នៅតែបន្តកើនឡើងជាលំដាប់ទើបក្រុមហ៊ុនបានសម្រេចពង្រីកអាជីវកម្មទៅកាន់តំបន់សក្តានុពលជាច្រើននៅទូទាំងប្រទេសកម្ពុជាដែលមានការសហការយ៉ាងល្អនិងស្អិតរមួតជាមួយនឹងដៃគូអាជីវកម្មរបស់ក្រុមហ៊ុនលោកអុកញ៉ាបានបញ្ជាក់ថាក្រុមហ៊ុន Toyota Cambodia សាខាខេត្តកំពង់ចាមថ្មីត្រូវបានសាងសង់ឡើងដោយបំពាក់ជាមួយនឹងគ្រឿងបរិក្ខារថ្មីៗកន្លែងតាំងបង្ហាញរថយន្តដ៏ធំទូលាយដែលនឹងផ្ដល់អារម្មណ៍ស្រស់ស្រាយនិងផាសុកភាពជូនដល់អតិថិជនលើសពីនេះទៅទៀតបុគ្គលិកគ្រប់រូបក៏បានត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់សេវាកម្មប្រឹក្សាយោបល់អំពីរថយន្តនិងសេវាកម្មផ្សេងៗរបស់ក្រុមហ៊ុនជូនដល់អតិថិជនដែលរស់នៅក្នុងខេត្តកំពង់ចាមផ្ទាល់ក៏ដូចជាអតិថិជនដែលមកពីបណ្ដាខេត្តក្រុងផ្សេងៗជាពិសេសខេត្តដែលមានព្រំប្រទល់ក្បែរខេត្តកំពង់ចាមផងដែរ